ពេលវេលានៃការប្រកួតនោះគឺនៅលំមនឹងឯងហាត់រៀនបន្តទៀតបានឯងត្រូវពិចារណាឡើងវិញណាហើយឯងត្រូវតែត្រឡប់ទៅជួបលោកគ្រូជាមួយនឹងខ្ញុំជាដាច់ខាតណាស្ងួនអាចខ្ញុំសុំទោសផងថ្ងៃក្រោយខ្ញុំនឹងសងគុណនាងវិញអើពេលនេះខ្ញុំលានាងសិនហើយបងធ្វើដំណើរទៅប្រយ័ត្នទៅមិនទាន់ណាបងលីអូបងបាត់អពងបងស្លាប់ចោលកូនហើយបងស្លាប់ចោលកូនហើយសម្រាប់សិនចុះមើលដល់អ្នកណាទៀតបាទលោកគ្រូគឺនេះច្រឹងអើនាំគ្នាចូលសាក់បន្តទៀតទៅបាទលោកគ្រូយោអីយ៉ាលោកគ្រូHey!
មើលមើលមើលអត់តាវាយអត់អាចហ៊ឹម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 យ៉ាហ៊ឹមมันបាច់ប្រកួតទៀតទេផ្អាកការប្រកួតត្រឹមនេះសិនចុះថ្ងៃនេះសមិទ្ធទៅកន្លែងវិញចុះអរគុណគ្រូសិស្សទាំងអស់គ្នាស្ដាប់ខ្ញុំណាពីពេលនេះតទៅវឌ្ឍនានឹងក្លាយជាអ្នកតំណាងរបស់សាលាជើងហើយក្នុងការប្រកួតដ៏ធំខាងមុខនេះបាទហើយបបែកគ្នាសិនចុះតាបាទលោកគ្រូខ្ញុំអរគុណលោកគ្រូណាស សុំទោសលោកគ្រូខ្ញុំមិនអាចធ្វើឲ្យលោកគ្រូទុកចិត្តបានប៉ុន្តែវឌ្ឍនាវាពិតជាខ្លាំងមែនលោកគ្រូចំជាបំងបាយមែនលោកគ្រូមិនបានលោកគ្រូនិយាយអញ្ចឹងសំបីតែកូនប្រុសលោកគ្រូក៏មិនអាចវាយឈ្នះវាផងចូលតម្រាប់តែខ្ញុំលោកគ្រូគួរតែរំជួយបាយផ្សេងទៅឯងត្រូវតែប្រឹងប្រែងម្ដងទៀតដើម្បីឲ្យបានចូលក្នុងការប្រកួត